សូមផ្ដាំទៅដល់ពុកម៉ែបងប្អូនទាំងអស់នេះហើយកូនស្រីគាត់ចាពូម្ដាយគាត់បានធ្វើខុសទេអញ្ចឹងសនំពើទៅដល់ថ្នាក់ដឹកនាំទាំងអស់ពិសេសតប្រធានតឡាការចាប្រធានតឡាការដំបងរាជធានីភ្នំពេញព្រមទាំងក្រសួងយុទ្ធភ័ពលោកកើនរិទ្ធព្រមទាំងលោកអ៊ំសម្ដេចព្រមទាំងសម្ដេចពុកហ៊ុនសែនសូមជួយរកយុទ្ធភ័ពឲ្យក្មួយស្រីខ្ញុំព្រមទាំងប្អូនស្រីខ្ញុំផងហើយនឹងក្មួយស្រីខ្ញុំ8ឆ្នាំដែលគាត់អត់មានម្ដាយគាត់នឹកឃើញម្ដាយគាត់នឹកឃើញកូននឹកឃើញប្អូនអញ្ចឹងសូមឲ្យតឡាការទាំងអស់ជួយរកយុទ្ធភ័ពឲ្យប្អូនស្រីខ្ញុំផងខ្ញុំសនំពរតែប៉ុណ្្នឹងទេបាទអនុញ្ញាតគ្រប់ត្រង់អង្គញាឯកឧត្តមលោកជំទាវខ្ញុំបាទចាងវាងហងទេពនិងចាងវាង SH New នៅពេលនេះខ្ញុំបាទមកដល់ជួបបងស្រីដែលគាត់មានរឿងបន្តិចបន្តួចរឿងព្រែកអាញាចាតាក់ទងនឹងអាញារីអាញារងរីអាញារងតុងរតនានៅរាជធានីភ្នំពេញសាលាដំបងរាជធានីភ្នំពេញអញ្ចឹងខ្ញុំសូមជម្រាបសួរបាទបងបាទសូមជម្រាបសួរថ្ងៃនេះខ្ញុំមានរឿងពាក់ព័ន្ធនឹងរាជអាញារងសាលាដំបងរាជធានីភ្នំពេញឈ្មោះតុងរតនាអញ្ចឹងខ្ញុំមានជារូបគាត់ព្រមទាំងឯកសារផ្សេងពាក់ព័ន្ធនឹងរាជអាញារងតុងរតនារឿងក្តីប្អូនស្រីខ្ញុំអ៊ុយថាវីឮថាជាប់រាជអាញារហូតហើយឥឡូវខ្ញុំបានតាក់ទងទៅពេទ្យសាកលវិទ្យានងសវណ្ណរដ្ឋលឺថាគាត់ឥឡូវនេះខ្ញុំរកឯកសារគាត់បានឃើញបន្ថែមដែលខ្ញុំទៅតឡាការនៅភ្នំពេញចាខ្ញុំបានដឹងគាត់នៅធ្វើការនៅក្នុងរាជធានីភ្នំពេញនៅកន្លែងអមសាលាដំបងនេះចារាជធានីភ្នំពេញដោយសារខ្ញុំឡើងទៅម្សិលមិញពេលព្រឹកអញ្ចឹងខ្ញុំបានស្គាល់គាត់អញ្ចឹងខាងអុកញ៉ាបញ្ជាក់បណ្ឌិតនងសវណ្ណរដ្ឋធ្វើការនៅបន្ទីពេទ្យបងឯករាជធានីភ្នំពេញអតីតសម្ភពក្រុងជាគ្រូពេទ្យអមសាលាដំបងរាជធានីភ្នំពេញហៅថាគ្រូពេទ្យសាកលវិទ្យាអញ្ចឹងសូមឲ្យលោកគ្រូពេទ្យខាងសាកលវិទ្យានេះនងសវណ្ណរដ្ឋជាមួយរាជអាជ្ញារងតុងរតនាឯណារូបគាត់សូមយករូបគាត់ឲ្យបង្ហាញទៅតិថិជនឲ្យបងប្អូនបានដឹងចានេះរូបលោកគ្រូបន្ទីពេទ្យចាអញ្ចឹងសូមឲ្យលោកគ្រូនិងលោកអុកញ៉ានេះរាជអាជ្ញារងចារាជអាជ្ញារងរាជធានីភ្នំពេញឈ្មោះតុងរតនាសូមជួយចេញបំភ្លឺនិងមានដំណោះស្រាយឲ្យប្អូនស្រីខ្ញុំវិញដាក់បន្ទុកក៏នៅលើគាត់ដោះបន្ទុកក៏នៅលើគាត់ដាក់បន្ទុកក៏នៅលើគាត់អញ្ចឹងសូមឲ្យគាត់ដោះស្រាយឲ្យប្អូនស្រីខ្ញុំឈ្មោះអ៊ុយថាវីអាយុ33ឆ្នាំដែលគាត់ចោទប្រកាន់ថាពាក់ព័ន្ធនឹងទំហំទោសជាមួយនឹងជនរងគ្រោះអញ្ចឹងខ្ញុំសូមសនំពរទៅរាជអាជ្ញារងរាជធានីភ្នំពេញឈ្មោះតុងរតនាសូមជួយចេញបំភ្លឺហើយនឹងបញ្ចប់សំណុំរឿងឲ្យប្អូនស្រីខ្ញុំហើយតាក់ទងនៅនឹងចៅក្រមស៊ើបសួរដូចគ្នាពាក់ព័ន្ធនឹងចៅក្រមស៊ើបសួរអ៊ីសវ៉ាន់និងកាឡាបញ្ជីលីវ៉ាន់ហេងចាអញ្ចឹងខ្ញុំតាក់ទងទៅពេទ្យស៊ូពេទ្យគេថាបានដាក់របាយការណ៍ឡើងទៅរាជអាជ្ញានិងចៅក្រមស៊ើបសួរហើយហេតុអីបដិសេធនឹងមេធាវីខ្ញុំទាំងមេធាវីខ្ញុំដាក់សំណើឲ្យលោកគ្រូពេទ្យចានងសវណ្ណរដ្ឋជាគ្រូពេទ្យសាស្ត្រវិទ្យាឡើងទៅបំភ្លឺតទល់ជាមួយនាងខ្ញុំនិងក្មួយខ្ញុំព្រមទាំងជនរងគ្រោះនឹងជនជាប់ចោទហេតុអីបានខាងចៅក្រមស៊ើបសួរមិនហៅទៅស៊ូនាំចាហើយបដិសេធជាមួយមេធាវីខ្ញុំអញ្ចឹងសូមឲ្យអ្នកបង្គោលទាំងអស់នេះដែលពាក់ព័ន្ធសូមឡើងទៅទាំងអស់សូមស្នើទៅទាំងអស់ព្រមទាំងកាឡាបញ្ជីឈ្មោះអត់ទេកាឡាបញ្ជីឈ្មោះលីវ៉ាន់ហេងព្រមទាំងចៅក្រមស៊ើបសួរអ៊ីសវ៉ាន់ចាហើយនឹងរាជអាជ្ញារងនៃឈ្មោះគាត់ទាំង3រាជអាជ្ញារងតុងរតនាចានេះជាឈ្មោះគាត់ដែលគាត់បដិសេធជាមួយមេធាវីខ្ញុំចាពួកមេធាវីខ្ញុំបានដាក់ឯកសារទៅរួចរាល់ហើយខាងតឡាការគឺអត់មានភ័ស្តុតាងអ្វីទាំងអស់ព្រោះអង្គការច្បាស់ជាងគេគឺអង្គការពិភពលោកអង្គការ CPU ជាមន្ត្រីជំនាញដែលខ្លាំងហើយពូកែគេពិនិត្យឃើញក្មេងឃើញទឹកដក់នៅក្នុងស៊ូតចានេះជាឯកសាររបស់គាត់ផ្សេងអញ្ចឹងសូមពុកម៉ែបងប្អូនទាំងអស់ឲ្យបានជ្រាប
ថាហេតុអីមិនដែលប្អូនហែងគេអត់មានភ័ស្តុតាងគេចាប់ប្អូនហែងតែដាក់ព្រៃសរឯងគេបើសិនគេអត់មានភ័ស្តុតាងប៉ូលីសអត់មានភ័ស្តុតាងតឡាការអត់មានភ័ស្តុតាងគេមិនមែនចាប់ប្អូនហែងទៅព្រៃសរឯងមិនចាប់ប្អូនហែងទៅដាក់គុកទេអត់ទេបងប្អូនពុកម៉ែបងប្អូនខ្ញុំសូមប្រាប់ហើយជាថ្ងៃដែលខ្ញុំដាក់ចុងក្រោយបងអស់សំណុំពរទៅដល់អ្នកដែលពាក់ព័ន្ធទាំងអស់ចាខ្ញុំជាថ្ងៃចុងក្រោយរបស់ខ្ញុំហើយខ្ញុំទ្រាំយូរហើយតាំងពីថ្ងៃទី17ខែតុលា2025ខ្ញុំមកជាជនរងគ្រោះខ្ញុំត្រូវជាបងខ្ញុំត្រូវជាអ៊ំខ្ញុំទឹកភ្នែកបាយបដាទឹកភ្នែកបដានឹកឃើញក្មួយនឹកឃើញប្អូនចាអញ្ចឹងសូមឲ្យបងប្អូនពុកម៉ែបងប្អូនទាំងអស់បើសិនជាប្អូនស្រីខ្ញុំមានកំហុសពិតខ្ញុំឲ្យច្បាប់ដោះស្រាយតែនេះប្អូនស្រីខ្ញុំមិនបានខុសចាហើយរងនឹងយុទ្ធអធរយុទ្ធតែធរអញ្ចឹងហើយខ្ញុំមិនអាចនៅពង្រើយបានទេក្មួយស្រីខ្ញុំគ្មានអ្នកណាធ្វើបន់ទេខ្ញុំមានអ្នកធ្វើបន់តែ2នាក់បងប្អូនមានតែប្អូនស្រីមួយមានតែរូបខ្ញុំមួយអ្នកធ្វើបន់ឲ្យក្មួយ